បាទតាកតងនឹងការបោះឆ្នោតព្រឹទ្ធសភានេះដែរពលរដ្ឋខ្មែរជាច្រើនសម្ដែងការមិនពេញចិត្តឡើយពួកគាត់បញ្ចេញមតិយោបល់របស់ខ្លួនលើតើពួកគាត់បញ្ចេញមតិយោបល់របស់ខ្លួនលើបណ្ដាញសង្គមបែបណានៅក្នុងរឿងនេះអ្នកលេង Facebook មួយរូបឈ្មោះ Sinato បានចូលរួមអបអរសាទរថាគណៈបកប្រជាជនកម្ពុជាវាយដួលរៀបសូម្បីតែបិតក៏ផ្ដួលដែរបាទនេះគឺជាមតិទាំងស្រុងរបស់ Sinato អូគណៈបកប្រជាជនកម្ពុជាពិតជាឈ្នះភ្លូកទឹកភ្លូកដីហើយព្រោះគណៈបកនេះខ្លាំងណាស់ពលគឺប្រៀបបានទៅនឹងកីឡាករដែលវឹកហាត់បាន37ឆ្នាំអញ្ចឹងគឺតាមបច្ចុប្បន្នភាពបកនេះអាចវាឈ្នះសូម្បីតែមេអបិតពិតជាឈ្នះដ៏មហស្ចារ្យអ្នកលេង Facebook ម្នាក់ទៀតឈ្មោះសច្ចៈលោកីគិតថាការបោះឆ្នោតនេះគឺជារឿងដែលអាម៉ាស់លើពិភពលោកដែលបោះឆ្នោតគ្មានគូប្រកួតបងហុងដែលជាអ្នកលេង Facebook ម្នាក់ទៀតចំអកលកលើយថាការបោះឆ្នោតបែបនេះបើគណៈបកប្រជាជនកម្ពុជាចាញ់ទេទើបចម្លែកបាទនេះជាអ្វីដែលបងហុងសរសេរជួយអបអសាទរផងសម្ដេចដែលបានបោះឆ្នោតព្រឹទ្ធសភាឈ្នះដល់ទៅ58អាសនៈឈ្នះដាច់គូប្រកួតដែលធ្វើឲ្យបាក់ផ្សេងផ្សេងមិនតដៃបានព្រោះហេតុថាអ្នករៀបរៀងនិងអ្នកឲ្យពិន្ទុនិងអាញាកណ្ដាលគឺជាបរិវាររបស់បាក់សេពេពេទាំងអស់បើវាមិនឈ្នះទៀតនោះគឺវាចម្លែកហើយសម្ដេចសែនជួរអើយហាហាហាលោកកុសលយ៉ាងក៏មិនឲ្យតម្លៃការបោះឆ្នោតបែបនេះដែរលោកថាឈ្នះជាមួយគូប្រកួតកំពេចកំពុកដែលប្រជាពលរដ្ឋមិនឲ្យតម្លៃអ្នកប្រើប្រាស់ Facebook ម្នាក់ទៀតឈ្មោះពូសេរីក៏មានយោបល់ស្រដៀងកុសលយ៉ាងដែរលោកថាបោះឆ្នោតបៃលុកបៃលោលបែងក្មេងលេងមើលងាយប្រជាពលរដ្ឋខ្មែរលោកសំរិតឡាយចោទជាសំណួរថាបើរំលាយបាក់គេហើយចាំបាច់បោះឆ្នោតឲ្យខាតពេលនិងខាតលុយរដ្ឋធ្វើអីប៊ិនចន្ទថនមិនផ្ដល់ការអធិប្បាយអ្វីវែងឆ្ងាយទេលោកតាំងសំណួរទៅគណៈបកប្រជាជនកម្ពុជាដែលរំលាយគូប្រកួតមុនការបោះឆ្នោតលោកសួរថាខ្មាស់គេទេពេលឡើងសង្វៀនម្នាក់ឯងហើយស្រែកថាឈ្នះគួរតែបដូរអាភ្នត់គំនិតចាស់គំរិលនឹងចោលទៅសិនមេងសេងអ្នកបញ្ចេញយោបល់ម្នាក់ទៀតបង្ហាញការអស់សំណើចរបស់ខ្លួនលោកថាខ្ញុំក៏ជាសិស្សពូកែបំផុតនិងលេចធ្លោបំផុតបើខ្ញុំរៀនតែឯង made my day បន្ទាប់ពីសរសេរហើយ fan message ដាក់រូបធ្លុកហាសើចមាត់វួនផងលោកឬលោកស្រីឬក៏អ្នកនាងកញ្ញាម្នាក់ទៀតដាក់ឈ្មោះថាគង្គាគង្គាមានទស្សនៈបែបកបោះក្បាយបន្តិចថាបោះឆ្នោតម្នាក់ឯងប្រកាសម្នាក់ឯងចេះតែយកមកផ្សាយកើតដែរអញ្ចឹងបានជាគេនិយាយតតគ្នាថាស្រុកខ្មែរបច្ចុប្បន្នជាស្រុករំដួលឬនិយាយម្យ៉ាងទៀតថាស្រុកខ្មែរបច្ចុប្បន្នស្អីក៏ធ្វើកើតដែរទោះជាមួយពិភពលោកគេថាខុសក៏ដោយដោយសារតែមានដឹកនាំផ្ដាច់ការល្មមអំណាចមានដើមកំណើតជាខ្មែរក្រហមមិនស្គាល់ច្បាប់មនុស្សបាទការបញ្ចេញមតិយោបល់មានច្រើនណាស់លើបណ្ដាញសង្គមតាក់ទងទៅនឹងការបោះឆ្នោតនេះអ្នកខ្លះគូរូបធ្លុកអ្នកខ្លះគ្រាន់តែសរសេរជាឃ្លាឃ្លោងធម្មតាអ្នកខ្លះសរសេរជាពាក្យកាផងបាទជាចុងក្រោយនេះខ្ញុំបាទសូមដកស្រង់កំណាបដែលបង្ហោះនៅលើគណនីរបស់លោកជឹមសវណ្ណបាទកំណាបរបស់លោកជឹមសវណ្ណលេខ1ម្នាក់ឯងធ្វើរឹកខែងរែងដូចខ្លែងដាច់ខ្សែគ្មានអ្នកណាខ្លាំងដូចជាអញទេអញខ្លាំងលើសគេគ្មានគូប្រកួតលេខ1ម្នាក់ឯងដូចឃើញជាក់ស្ដែងនេះមិនមែនអួតលទ្ធផលបោះឆ្នោតគ្មានគូប្រកួតអញឈ្នះរហូតព្រោះសិតតែគ្នាអញលេខ1ម្នាក់ឯងក៏មកប្រជែងណាអាសម្លាញ់បើសិនអញឈ្នះអញមិនទូម្នាញ់តែបើដឹងចាញ់ត្រូវកំចាត់មុនបាទលោកអ្នកនាងជាទីមេត្រីក្នុងរយៈពេលពេញមួយឆ្នាំ2017កន្លងទៅនេះព្រឹត្តិការណ៍នយោបាយជាច្រើនបានកើតមានឡើងនៅក្នុងប្រទេសកម្ពុជាជាពិសេសក្នុងត្រីមាសទី4ដែលអង្រួនចិត្តពលរដ្ឋខ្មែរនៅគ្រប់ទិសទីនិងនៅលើពិភពលោកផងឲ្យរន្ធត់និងភ្ញាក់ផ្អើលសឹងរកស្មានមិនត្រូវភាគច្រើននៃព្រឹត្តិការណ៍ទាំងនោះគឺគ្មានអ្វីក្រៅពីការធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យពីសំណាក់បកកាន់អំណាចដែលឈានទៅដល់ការព្រមានដាក់ទណ្ឌកម្មផ្នែកការទូតនិងសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍មួយរបស់លោកមួងណារ៉េតជុំវិញការសង្ខេបព្រឹត្តិការណ៍ព័ត៌មានប្រចាំឆ្នាំ2017នេះដូចតទៅ
ឆ្នាំ2017គឺជាឆ្នាំប្រវត្តិសាស្ត្រមួយនៅក្នុងបរិបទនយោបាយនៅប្រទេសកម្ពុជាដែលរឿងមិនគួរកើតឡើងបានកើតឡើងពេញបន្ទុកទៅហើយនឹងដោយចំហថែមទៀតផងរឿងរ៉ាវដែលកើតឡើងទាំងនេះមួយភាគធំប៉ះពាល់យ៉ាងខ្លាំងទៅដល់ដំណើរការប្រជាធិបតេយ្យសិទ្ធិមនុស្សនិងមុខមាត់ប្រទេសកម្ពុជាលើឆាកអន្តរជាតិដូចជាការធ្វើច្បាប់ដើម្បីធ្វើទុកបុកម្នេញគណបកប្រឆាំងការចាប់ខ្លួនប្រធានគណបកសង្គ្រោះជាតិលោកកឹមសុខាការយកកៅអីស្របច្បាប់របស់តំណាងរាស្ត្រគណបកប្រឆាំងទៅចែកគ្នាការបំបិទសម្លេងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលជាដើមក្រោយចូលឆ្នាំសកលឆ្នាំ2017ភ្លាមនៅខែកុម្ភៈប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបង្ខំចាត់លាឈប់ពីប្រធានបក្សនិងសមាជិកគណៈបក្សប្រឆាំងដើម្បីសង្គ្រោះគណៈបក្សនេះឲ្យរួចផុតពីការប៉ុនប៉ងរំលាយព្រោះនៅមុននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកសភាគណៈបក្សប្រជាជនកម្ពុជាបានព្រមានថានឹងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបក្សនយោបាយដើម្បីហាមឃាត់ទណ្ឌិតមិនឲ្យជាប់ពាក់ព័ន្ធទៅនឹងកិច្ចការគណៈបកនយោបាយបើទោះបីជាលោកសំរងស៊ីជាទណ្ឌិតដែលត្រូវបានតុលាការកម្ពុជាកាត់ទោសជាច្រើនករណីក៏ប៉ុន្តែអ្នកវិភាគយល់ថាតុលាការកម្ពុជាគ្មានឯករាជ្យនិងកាត់ក្តីទៅតាមតែឥទ្ធិពលរបស់អ្នកមានអំណាចដើម្បីធ្វើទុកបុកម្នេញគណៈបកប្រឆាំងតែប៉ុណ្ណោះប៉ុន្តែលោកសំរងស៊ីបានប្រកាសចូលជាសមាជិកគណៈបកសង្គ្រោះជាតិវិញក្នុងខែវិច្ឆិកាសូមអញ្ជើញទ្វេចំហហើយពីមុនខ្ញុំគិតសុវត្ថិភាពលោកតែឥឡូវដោយសារលោកថាមកភ្លាមខ្ញុំក៏អុកភ្លាមនោះ5ខែមុននេះលោកហ៊ុនសែនបានបង្គាប់ឲ្យរដ្ឋាភិបាលដកបំរាមដែលហាមលោកសំរងស៊ីមិនឲ្យចូលស្រុកចេញវិញបំរាមនេះដាក់តាំងតពីខែតុលាឆ្នាំ2016មកម្លេះក៏ប៉ុន្តែនៅក្រោយការលើកបំរាមនេះភ្លាមលោកហ៊ុនសែនបែរជាប្រមានបើកទ្វារគុករងចាំលោកសំរងស៊ីភ្លាមដែរឥឡូវខ្លួនបានសន្យាថាមកមិនខ្លាចគុកទេមិនក៏មិនមករកគុកខ្ញុំឲ្យមកខ្ញុំឥឡូវអត់ខ្ញុំអត់ខ្វល់ទេប៉ុន្តែបើសិនជាអ្នកឯងប្រកល់ខ្លួនឲ្យចាប់ដោយស្រួលវាអត់មានបញ្ហាឲ្យកើតឡើងទេមកតាមគុកក៏មិនបានមកតាមទឹកក៏មិនបានមកសេរីមកទឹកក៏បានគុកក៏បានស្អីក៏បានចូលមកបើចូលមកបើចូលមកលួចនេះគឺវាស្មើនឹងភេរវកម្មទេដែលតន្តិតដែលគេតាមចាប់ខ្លួនដែលមានន័យការតាមចាប់ខ្លួននោះអឺអ្នកក្លាហានសូមអញ្ជើញទ្វេចំហហើយនៅខែកុម្ភៈដដែលនោះអ្នកខ្លាំមើលសង្គមគឺលោកកឹមសុខដែលហ៊ាននិយាយរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនចំចំនឹងឥតសំចៃមាត់ត្រូវបានតុលាការសម្រេចឃុំខ្លួនពីបទញុះញង់និងបរិហារគេបកកាន់អំណាចតាមបណ្ដឹងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនសែនទាមទារសំណងជំងឺចិត្តចំនួន500,000 ដុល្លារនិងព្រមានរឹបអូសទ្រព្យសម្បត្តិលោកកឹមសុខថែមទៀតផងស្អីអ្នកឯងបច្ចេកទេសអត់ទេទារកន្លះលានដុល្លារហើយបើអ្នកឯងមិនចង់ឲ្យរឹបអូសទ្រព្យសម្បត្តិដើម្បីលក់ឡៃឡង់ទេអ្នកឯងយកលុយមកសងមកគុំអ្នកឯងស្អីអាងអ្នកវិភាគវិភាគបាក់ដាក់ឲ្យអត់មានទុកទេហើយនគរបាលតាមមកជាប់កៃលោករត់អ្នកនេះខ្ញុំបញ្ជានគរបាលឲ្យតាមពីម្សិលកំរត់ព្រោះខ្លួនឯងកាជើងខ្លាំងទៅជាប់គុកត្រឹម2ឆ្នាំអីតាហើយអស់លុយប្រមាណអត់ទេកុំថាអត់លុយសងអើយបើថាគ្មានលុយសងមានតែរឹបអស់ផ្ទះយកឡៃឡំ6ខែក្រោយមកកាលពីថ្ងៃទី10ខែសីហាចៅក្រមសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសលោកកឹមសុខដាក់ពន្ធនាគារចំនួន18ខែនិងពិន័យជាប្រាក់ចោរដ្ឋ8លានរៀលរួមទាំងប្រាក់សងជំងឺចិត្តដល់លោកនាយរដ្ឋមន្ត្រីហ៊ុនសែន800លានរៀលទោះជាលោកកឹមសុខប្តឹងជំទាស់សេចក្តីសម្រេចនេះក៏ដោយនៅខែវិច្ឆិកាកន្លងទៅនេះក៏លោកនៅតែចាញ់ក្តីដដែលអង្គការមិនមែនរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សយល់ឃើញថាក្នុងរឿងក្តីនេះបើទោះជាត្រូវឡើងទៅដល់តុលាការកំពូលទៀតក៏មិនអាចឈ្នះក្តីបានដែរឥឡូវ5ទៅប្រសាដោយលឿនកាលពីខែកុម្ភៈនោះដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធំធំដូចជាធនាគារអេស៊ីលីដានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រសាផ្លាស់ប្តូរនិមិត្តសញ្ញាពាណិជ្ជកម្មឬ logo របស់ខ្លួនដោយអះអាងថាដើម្បីបញ្ជាការយល់ច្រឡំរបស់ប្រជាពលរដ្ឋថាជាគ្រឹះស្ថានរបស់រដ្ឋ
ចំណាត់ការនេះធ្វើឲ្យអ្នកច្បាប់ញាក់ផ្អើលយ៉ាងខ្លាំងនិងចាត់ទុកថាជាការអនុវត្តមិនត្រឹមត្រូវដោយសារតែតាមធម្មតាមុននឹងគ្រឹះស្ថានហិរញ្ញវត្ថុអាចប្រើប្រាស់និមិត្តសញ្ញាពាណិជ្ជកម្មអ្វីមួយគឺសុទ្ធតែទទួលបានសិទ្ធិអនុញ្ញាតនិងការត្រួតពិនិត្យត្រឹមត្រូវពីក្រសួងពាក់ព័ន្ធតាំងតពីដើមដំបូងមកម្ល៉េះមិនមែនរហូតដល់តែប្រើបានជាង20ឆ្នាំទៅហើយទើបបង្ខំឲ្យគេបដូរចេញបែបនេះនោះទេធនាគារអេស៊ីលីដាបានចំណាយប្រាក់ជាង3លានដុល្លារដើម្បីកែនិមិត្តសញ្ញារបស់ខ្លួនកាលពីខែកុម្ភៈដដែលនគរបាលព្រំដែនខេត្តស្ទឹងត្រែងឲ្យដឹងថាទាហានឡាវចំនួន2រថយន្តធំៗប្រដាប់ដោយអាវុធបានរៀបរៀងកងកម្លាំងវិស្វកម្មរបស់កម្ពុជាឲ្យផ្អាកការសាងផ្លូវនៅតាមព្រំដែន3ខែក្រោយមកយោធាឡាវបានបន្ថែមកម្លាំងនិងជីកលេណដ្ឋានថ្មីៗត្រង់ចំណុចអូតាងាវនិងអូអាឡៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងរដ្ឋាភិបាលមិនទទួលស្គាល់ថាមានវត្តមានទាហានឡាវនៅលើដីខ្មែរដោយការផ្សាយរបស់អាស៊ីសេរីនោះទេមិនតែប៉ុណ្ណោះក្រសួងការពារជាតិថែមទាំងចេញសេចក្តីប្រកាសព័ត៌មានថ្កោលទោសអាស៊ីសេរីថាផ្សាយព័ត៌មានបំផ្លាស់ការពិតមានចេតនាញុះញង់ដែលធ្វើឲ្យភ័ន្តច្រឡំដល់សាធារណជនមុនការបោះឆ្នោតឃុំសង្កាត់ក៏ប៉ុន្តែនៅក្នុងខែសីហាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ថាទាហានឡាវពិតជាមានវត្តមាននៅលើដីខ្មែរតាំងពីខែឧសភាហើយរដ្ឋាភិបាលកម្ពុជាបានលើកទ័ពយ៉ាងសន្ធឹកសន្ធាប់ទៅព្រំដែនយោធាឡាវបានដកទៅវិញនៅខែសីហាក្រោយជំនួបមេដឹកនាំប្រទេសទាំងពីរនៅប្រទេសឡាវអ្នកវិភាគយល់ឃើញថាការចល័តទ័ពទ្រង់ទ្រាយធំដើម្បីបណ្តេញទាហានឡាវដែលមានចំនួនតិចតួចបែបនេះគឺជារូបភាពធ្វើឲ្យមានការភ័យខ្លាចដល់ប្រជាពលរដ្ឋទូទៅស្របពេលដែលរដ្ឋាភិបាលកំពុងតែប្រមានប្រើប្រាស់កម្លាំងយោធាដើម្បីបង្ក្រាបចលនានៅក្នុងស្រុកដែលរដ្ឋាភិបាលហៅថាបដិវត្តពណ៌នៅខែឧសភាអង្គការអន្តរជាតិនៅទីក្រុងឡុងប្រទេសអង់គ្លេសឈ្មោះទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានឬ EIA បានចេញរបាយការណ៍មួយដោយក្រុមស៊ើបអង្កេតរកឃើញថាមន្ត្រីអាជ្ញាធរពុករលួយនៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានទទួលយកប្រាក់សំណូករាប់លានដុល្លារសហរដ្ឋអាមេរិកពីឈ្មួញឈើជាថ្នូរឲ្យកាប់ព្រៃឈើនៅក្នុងតំបន់អភិរក្សនៅក្នុងប្រទេសកម្ពុជាដូចជានៅតំបន់ឧទ្យានជាតិវីរៈជ័យហើយអនុញ្ញាតឲ្យនាំឈើខុសច្បាប់ចេញទៅប្រទេសវៀតណាមរួមទាំងជួយប្រែក្លាយឈើខុសច្បាប់ទាំងនោះឲ្យទៅជាឈើស្របច្បាប់វិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់សន្យាជាសាធារណៈថាបើគាត់ទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានទេគាត់ហ៊ានកាត់ក្បាលគាត់ក្រវ៉ាត់ចោលសុំសាកលោមើលទៅបើមិនគោរពក៏សុំសាកបើមិនដកយកព្រៃបិទរោងចក្រទេខ្ញុំហ៊ានកាត់កកខ្ញុំក្រវ៉ាត់ចោលក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់ផ្នែកព្រៃឈើនៃអង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថាន EIA ផ្ដំទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកុំឲ្យសម្លាប់ខ្លួនបើទោះបីជាខកសន្យារឿងទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានព្រោះអង្គការរបស់លោកនៅតែរកឃើញការកាប់បំផ្លាញព្រៃឈើនិងនាំឈើចេញពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមរាប់សែនម៉ែត្រគីបនៅក្នុងអំឡុងពេលដែលរដ្ឋាភិបាលប្រកាសថាបានហាមឃាត់ការនាំឈើចេញទៅក្រៅប្រទេសការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានរៀបចំឡើងនៅខែមិថុនាការបោះឆ្នោតលើកនេះគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រដែលលោកហ៊ុនសែនចេញឃោសនាដោយផ្ទាល់និងជួលទូរទស្សន៍ក្នុងស្រុកយ៉ាងហោចណាស់8ប៉ុស្តិ៍ដើម្បីឲ្យផ្សព្វផ្សាយបន្តផ្ទាល់យុទ្ធនាការឃោសនាបោះឆ្នោតនេះនេះក៏ជាការបោះឆ្នោតលើកទី1ដែលមានការរឹតបន្តឹងនៅក្នុងការដង្ហែក្បួនឃោសនាជាលទ្ធផលគណៈបក្សសង្គ្រោះជាតិជាប់ឆ្នោតដើម្បីគ្រប់គ្រងឃុំសង្កាត់489ឃុំសង្កាត់នៅទូទាំងប្រទេសនិងជាប់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 5,007 នាក់ដែលមានសម្លេងឆ្នោតគាំទ្រជាង3លាននាក់ឬក៏ស្មើជិត 44% ក្រោយពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017បន្ទប់ស្ថានភាពដែលអះអាងថាជាក្រុមសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតឯករាជ្យបានចេញផ្សាយការវាយតម្លៃកាលពីថ្ងៃទី24ខែមិថុនាហើយបានរកឃើញថាការបោះឆ្នោតនេះមិនទាន់អាចចាត់ទុកថាសេរីនិងយុត្តិធម៌ពេញលេញឡើយទេដូចជាបរិយាកាសគៀបសង្កត់មុនការបោះឆ្នោតនិងខ្វះដំណាភាពនិងតុល្យភាពផ្នែកថវិកាសម្រាប់ឃោសនាបើទោះបីជាមានភាពប្រសើរឡើងនៅការងាររបស់កជបយ៉ាងណាក្តីសម្ដេចកលាហោមសខីពិនិត្យបញ្ហាទី1បន្ទប់ស្ថានភាពស្របច្បាប់ឬទេ4ថ្ងៃក្រោយមកលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រសួងមហាផ្ទៃស៊ើបអង្កេតក្រុមនេះហើយបានជំរុញឲ្យមើលភាពស្របច្បាប់និងបានចោទក្រុមនេះថាលំអៀងទៅខាងគណៈបកប្រឆាំង7ថ្ងៃក្រោយមកក្រសួងមហាផ្ទៃបានចេញបញ្ជាបញ្ចប់សកម្មភាពបន្ទប់ស្ថានភាពពីព្រោះមិនបានចុះបញ្ជីការត្រឹមត្រូវដែលបានបំពេញច្បាប់ស្ដីពីអង្គការសមាគម
ក្រោយពីបិទបន្ទប់ស្ថានភាពបោះឆ្នោតមិនបានប៉ុន្មានផងរដ្ឋាភិបាលសម្រេចបញ្ឈប់សកម្មភាពរបស់វិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI របស់អាមេរិកនិងបណ្ដេញបុគ្គលិកបរទេសរបស់វិទ្យាស្ថាននេះចេញពីប្រទេសកម្ពុជានៅខែសីហាដោយចោទថាអង្គការនេះរៀបចំយុទ្ធសាស្ត្រជួយបកប្រឆាំងដើម្បីផ្ដួលរំលំបកកាន់អំណាចក៏ប៉ុន្តែអង្គការ NDI បដិសេធថាខ្លួនមិនបានលំអៀងទៅរកគណៈបកនយោបាយណាមួយឡើយនៅក្នុងការបំពេញមុខងាររបស់ខ្លួននៅកម្ពុជាអង្គការ NDI អះអាងថាពួកគេជាស្ថាប័នឯករាជ្យមិនលំអៀងនិងជាដៃគូរបស់គ្រប់គណៈបកនយោបាយទាំងអស់មិនថាគណៈបកកាន់អំណាចឬក៏គណៈបកប្រឆាំងនោះឡើយអាមេចោគាត់បងពួនឲ្យរត់អភិបាលអង្គការ NDI រដ្ឋាភិបាលបានបង្កប់ឲ្យសារព័ត៌មាន The Cambodia Daily ដែលជាសារព័ត៌មានឯករាជ្យបង់ពន្ធជាង6លានដុល្លារសហរដ្ឋអាមេរិកដែលរដ្ឋាភិបាលអះអាងថាស្ថាប័នសារព័ត៌មាននេះជំពាក់ជាង10ឆ្នាំហើយម្ចាស់កាសែត The Cambodia Daily អ្នកស្រី Deborah Crisher Steele ចាត់ទុកអំណាចពន្ធខ្ពស់កប់ពពកបែបនេះគឺជាអំណាចដែលមានចេតនាបំផ្លាញអ្នកស្រីត្រូវបង្ខំចិត្តបិទការិយាល័យកាសែតនេះទាំងស្រុងនៅថ្ងៃទី4ខែកញ្ញាបាទអស់រយៈពេលជិត20ឆ្នាំមកហើយដែលវិទ្យុអាស៊ីសេរីបាននាំជូនប្រជាពលរដ្ឋកម្ពុជានៅដំណឹងនិងព័ត៌មានឯករាជ្យប្រកបដោយភាពជឿជាក់និងជាទីទុកចិត្តវិទ្យុអាស៊ីសេរីនៅថ្ងៃទី12ខែកញ្ញាក៏ត្រូវបង្ខំចិត្តបិទទ្វាររបស់ខ្លួននៅកម្ពុជាផងដែរដោយសារមិនអាចស៊ូទ្រាំនឹងការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលក្រោយបញ្ហាធ្វើទុកបុកម្នេញក្នុងរឿងពន្ធដារនេះនិងបញ្ហាបញ្ជីការក្រោយបើកដំណើរការនៅប្រទេសកម្ពុជាអស់ជាង10ឆ្នាំរួចមកតាមរបាយការណ៍របស់អង្គការ Liga do គិតត្រឹមចុងខែសីហារដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យបិទស្ថានីយ៍នឹងប៉ុស្តិ៍វិទ្យុ FM ក្នុងស្រុកចំនួន32នៅទូទាំង20ខេត្តក្រុងដោយសារតែការបិទប្រព័ន្ធផ្សព្វផ្សាយនេះធ្វើឲ្យកម្មវិធីផ្សាយបន្តរបស់វិទ្យុ Azizi Saray វិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុដទៃទៀតខានបានផ្សាយតាមវិទ្យុ FM ដើម្បីឲ្យឮដល់ប្រជាពលរដ្ឋខ្មែរជាពិសេសពលរដ្ឋនៅតាមទីជនបទក្រោយបណ្ដឹងអង្គការក្រៅរដ្ឋាភិបាលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានសម្រេចរដ្ឋាភិបាលលោកហ៊ុនសែនបានឈានមួយជំហានទៀតទៅបំបិទសម្លេងប្រឆាំងទាំងស្រុងតែម្ដងតាមរយៈការរំលាយគណៈបក្សសង្គ្រោះជាតិជាស្ថាពរកាលពីថ្ងៃទី16ខែវិច្ឆិកាអំណាចនៃសាលដីកាតុលាការកំពូលដែលបិទផ្លូវតវ៉ានេះបានហាមឃាត់សិទ្ធិធ្វើនយោបាយដល់តំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន118រូបនឹងយកអាសនៈស្របច្បាប់ទាំង55អាសនៈរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទៅចែកឲ្យគណៈបក្សតូចៗដទៃទៀតដែលមិនបានជាប់ឆ្នោតនឹងចែកជាមួយនឹងគណៈបក្សកាន់អំណាចផងដែរមិនតែប៉ុណ្ណោះតំណែងក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតទាំង5007នៅទូទាំងប្រទេសក៏ត្រូវបានបែងចែកទៅឲ្យបក្សផ្សេងៗនឹងគណៈបក្សប្រជាជនកម្ពុជាដែលផ្ទុយទៅនឹងឆន្ទៈរបស់ពលរដ្ឋម្ចាស់ឆ្នោតជាង3លាននាក់មុនរំលាយគណៈបក្សសង្គ្រោះជាតិបានសម្រេចសមត្ថកិច្ចបានចាប់ខ្លួនលោកកម្មសខានិងកងអង្គរៈរបស់លោកចំនួន8នាក់នៅម៉ោងជាង12រំលងអាធ្រាត្រនិងដោយកំរោលដោយគ្មានដីកាចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាអង្គរៈទាំងនោះត្រូវបានដោះលែងឲ្យមានសេរីភាពវិញក៏ប៉ុន្តែលោកកម្មសខានៅបន្តជាប់ឃុំនៅពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំក្បែរព្រំដែនវៀតណាមរហូតមកដល់ពេលបច្ចុប្បន្នដោយជាប់ចោទពីបទក្បត់ជាតិដោយសារតែវីដេអូឃ្លីបមួយដែលលោកកម្មសខាបានថ្លែងទៅកាន់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅឯប្រទេសអូស្ត្រាលីកាលពីចុងឆ្នាំ2013រលកនៃការតវ៉ារបស់ពលរដ្ឋសហគមន៍ខ្មែរនៅក្រៅប្រទេសបានបោកបក់យ៉ាងសន្ធាប់នៅគ្រប់ទីកន្លែងដែលពួកគាត់រស់នៅដើម្បីសម្ដែងការមិនពេញចិត្តទៅនឹងចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាបែបនេះអង្គការសិទ្ធិមនុស្សអន្តរជាតិអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សតំណាងរាស្ត្រនៅទូទាំងពិភពលោកសមាជិកព្រឹទ្ធសភានិងមន្ត្រីជាន់ខ្ពស់ផ្នែកនយោបាយនឹងរដ្ឋាភិបាលបរទេសសុទ្ធតែបានសម្ដែងការព្រួយបារម្ភនឹងថ្កោលទោសរដ្ឋាភិបាលកម្ពុជាដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋដែលខំកសាងយ៉ាងលំបាកនៅក្នុងរយៈពេលជាង25ឆ្នាំចុងក្រោយនេះតនកម្មពីអន្តរជាតិលើរដ្ឋាភិបាលលោកហ៊ុនសែនបានចាប់ផ្ដើមដាក់ជាហោហែសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានកាត់ផ្ដាច់ជំនួយផ្នែកបោះឆ្នោតនិងពន្លឿនចំណាត់ការដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាបន្ថែមទៀតរដ្ឋាភិបាលក្រុង Washington បានសម្រេចបិទទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជានិងក្រុមគ្រួសារដែលមានជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យមិនឲ្យជាន់ដីសហរដ្ឋអាមេរិកឥឡូវនេះសហរដ្ឋអាមេរិកកំពុងតែស្រង់បញ្ជីឈ្មោះបុគ្គលមន្ត្រីរដ្ឋាភិបាលនិងក្រុមហ៊ុនសជីវកម្មដើម្បីឈានទៅបង្កក់និងរឹបអូសទ្រព្យសម្បត្តិហើយបញ្ឈប់កិច្ចសន្យាពាណិជ្ជកម្មព្រមទាំងផ្អាកការអនុគ្រោះពន្ធនាំចេញផលិតផលពីកម្ពុជាទៅទីផ្សារអាមេរិកផងដែរ
ទាំងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកសុទ្ធតែបញ្ជាក់ចំហយ៉ាងច្បាស់លាស់ណាស់ថាចំណាត់ការដាក់ទណ្ឌកម្មនេះគឺដោយសារតែទង្វើរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរដែលរដ្ឋាភិបាលលោកហ៊ុនសែនបានប្រព្រឹត្តមកលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជានេះឯងសហគមន៍អន្តរជាតិនៅតែអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញឲ្យបានឆាប់ដើម្បីស្ដារស្ថានភាពដុនដាបបច្ចុប្បន្នឲ្យវិលទៅរកភាពល្អប្រសើរឡើងវិញដើម្បីបើកផ្លូវឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌និងមានការចូលរួមពេញលេញពីគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនឹងត្រូវដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយដទៃទៀតជាបន្ទាន់ដោយឥតលក្ខខណ្ឌបើមិនចង់ឲ្យមានទណ្ឌកម្មបែបនេះនោះទេខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington